សំណល់ plastic អាចធ្វើជាឥដ្ឋបែកឋានបានណាសិស្សអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់0ខ្ញុំចិនដែរបន្ទាប់ពីខែកក្កដាបរិហារ plastic អ្នកទាំងអស់គ្នាបរិហារ plastic បានមែនដល់ថ្ងៃអាសំណល់ដែលយើងបរិហារបានហ្នឹងគឺយើងតែដាក់ខ្លួនយើងមួយអណានដែលយើងឆ្លោះឆ្លោយដែលយើងជាតបានហ្នឹងវាលាងវាស្អាតទុកវាដុំឲ្យស្ងួតទៅចុងខែហ្នឹងយើងនាំគ្នាយកមកមើលត្រូវអត់ថែតាមក្នុងមួយខែយើងបង្កាត់សម្រាប់ប្រមាណណាហើយឥឡូវសួរថាតើយើងទៅធ្វើអីសម្រាប់ហ្នឹងអូខេថ្ងៃហ្នឹងមានចម្លើយឲ្យថ្ងៃនេះ Zero Fam នឹងមាន workshop ជាមួយនឹងខាងអង្គការមេឡតីពួកគាត់បង្រៀនធ្វើអា Eco Brick ហ្នឹងណាអត់បែកឋានដែរយើងយកកំទេច plastic យកមកដាក់ចូលទៅក្នុងដបទឹកសុទ្ធហើយបន្ទាប់មកដបហ្នឹងអាចយកវាទៅសង់ទៅជាងសង់ផ្ទះសង់អីបានអញ្ចឹងណាហើយអង្គការមេឡតីឥឡូវហ្នឹងគឺពួកគាត់កំពុងតែសាងសង់សាលាហើយពេលដែលយើងធ្វើអា Eco Brick ហ្នឹងខ្លួនឯងហើយយើងអាចញាវយកទៅឲ្យពួកគាត់បានHello. Plastic, the biosphere, and eco bricks. From pollution to local solutions. Hey, John, my young clone, a pay workshop, not your band taught off memory. And then you tour band from pay workshop, then band for near. Hey, me and plastic at cook tour that my big dog, nung eh. Boy, young tow that plastic took from the tournament, then all you lump hung right at mong, eh? Lung nang mong, young thật lumber.អាចដបទឹកសុទ្ធតែ 100ml ហ្នឹងគឺត្រូវការ plastic ប្រហែល200ទៅ250 gram អញ្ចឹងពេលហើយយើងត្រូវថ្លង់វាខ្ទង់ប៉ុណ្ណឹងបាន plastic ហ្នឹងគឺយើងត្រូវកាត់វាឲ្យតូចតូចអញ្ចឹងណាហើយចាំដាក់ចូលអីខ្លះដែលយើងអាចដាក់ក្នុងនឹងបានគឺប្រភព plastic ដូចតុនដូចថង់ដូចអីហ្នឹងដឹងតែដាក់បានហើយហើយបើ plastic រៀងហឹងហឹងដូចដូចនេះវាហឹងហឹងដូចដបដូចយកកៅកាហ្វេយកកៅកាហ្វេជ័រអីហ្នឹងដាក់បានដែរប៉ុន្តែយើងត្រូវកាត់វាឲ្យទូចមែនតើកាត់វាលេខប៉ិនចុងមេដៃហ្មងបាទបាទអញ្ចឹងណាដើម្បីដាក់ក្នុងហ្នឹងទៅអឺយ៉ាគាត់ប្រៀបថាអញ្ចឹងអីដែលដាក់បានគឺក្តាស់ពពក់ប្រភេទកៅប្រភេទថ្មប្រភេទដែកអីដាក់បាននេះដាក់បានដល់ plastic ទេគាត់ថាដាក់បានអាដែកហ្នឹងវាអាចសួតធ្វើឲ្យអាដបវាអាចធ្លាយវាអាចអីចឹងហីក្តាស់ចឹងដែរខ្ញុំសួរគាត់ថាហេតុអីបានដាក់បានគាត់ថាក្តាស់វាថា something biodegrade ដាក់បាននេះយើងដាក់ចូលទៅច្រើនចឹងទៅហើយអពេលវាលាយទៅវានឹងធ្វើឲ្យអានេះវាលែងប្រហែលជាវាលែងហាប់អស់ហ្នឹងហើយហើយណាមួយទៀតគេថាក្រដាស់ can be recycled យើងអាចយកទៅកែច្នៃឬមួយក៏អាចយកវាទៅផលិតជាក្រដាស់សារឡើងវិញបានអញ្ចឹងកុំដាក់មកក្នុងនឹងអីវាអត់សមហេតុសមផលអញ្ចឹងណាហ្នឹងហើយ plastic ដែលដាក់ក្នុងនោះគឺត្រូវការស្ងួតហើយស្អាតអាឈើនេះដែរអានេះញោមពេញឈើញោមទៅកើចំណោមហើយហ្នឹងហើយគាត់ថាត្រូវមាន special tool custom made សម្រាប់ហូបអាហ្នឹងអូ114ដុល្លារ I was like អត់ទេខ្ញុំយកចកអរឯគាត់មែនលក់ឯណាគាត់ថាគាត់ទិញមកអាខាងក្រុមហ្នឹងគេអាចច្នៃធ្វើពណ៌អីផ្សេងផ្សេងបានអញ្ចឹងណាព្រោះអីឲ្យពេលគេសង់គេដាក់អញ្ចែទៅអីចឹងគេចង់ឲ្យលេចចេញពណ៌ឆ្លាស់គ្នាអីចឹងស្អាតណាស់អញ្ចឹងយើងអាចកន្លែងហ្នឹងបើឧទាហរណ៍ថាយើងចង់ឆ្លាស់ពណ៌សរខ្មៅក្រហមខៀវអីចឹងយើងដាក់ plastic ពណ៌ហ្នឹងនៅហ្នឹងចឹងទៅដើម្បីយកពណ៌ស្អាតអីចឹងណាគាត់ថាយើងកុំហូបវាដាក់នៅដីដាក់នៅដីឲ្យហូបចេះដាក់នៅខ្លួនយើងចេះហើយយកហូបវាចេះដើម្បីកុំឲ្យវាខូចអាតម្រងខាងក្រុមនេះអីកាធាយខ្ញុំមានកាធាយអត់សូវមុតមួយចំនួនណា project ហ្នឹងល្អបើសិនជានៅក្នុងផ្ទះមានក្មេងៗអីចឹងណាឲ្យគាត់ធ្វើទៅពួកគាត់កាត់លេងចឹងទៅវាជួយឲ្យពួកគាត់យល់ដឹងគ្រឿងសម្រាប់គ្រឿង plastic អីចឹងផងហ្នឹងវាមានលេចឹងណាបានល្អ producer អេគាត់ថានេះយើងណាដាក់វាឲ្យត្រូវថ្ងៃឯងយកនឹងធ្វើដូចនំអិតចឹងហែបតមកគេសង់វាជាមួយនឹងដីអិតជាជាងឲ្យការយកអាថងអីអីទាំងអស់នេះវាទៅកប់ចោលនៅក្នុងកន្លែងចាក់សម្រាប់ឬមួយក៏គេយកទៅចាក់ចូលក្នុងសមុទ្រក្នុងទន្លេត្រង់បងយើងយកវាមកដាក់ចូលក្នុងដបហើយយកទៅសង់ធ្វើអីមួយចឹងទៅវាល្អជាងអាបោះចោលនឹងប៉ុន្តែសួរថាអូអានេះជាដំណោះស្រាយហេអញ្ចឹងមិនទេខ្ញុំខំប្រឹងប្រាវផាសេបានច្រើនដើម្បីបានថងយកមកដាក់ចូលក្នុងដបណត់ហ្នឹងអត់ទេអានេះអត់ត្រូវវាបានមកដបហើយបានមកដបហើយ
ប៉ុន្តែប្រហែលជាអត់ទាន់គ្រប់ពេលអាចទៀតទាន់ណែនល្អអាចថែមបានទៀតអឺហើយតោះថ្លឹងមើលវាគ្រប់អត់អូខេអញ្ចឹងអ្នកនរគ្នាចាប់ពីថ្ងៃហ្នឹងទៅឈប់បោះចោលថង់ផ្លាស្ទិកសម្រាប់ផ្លាស្ទិកផ្សេងៗទៀតណាទុកទុកវាណាហើយសម្រាប់មើលកោកនេះបងដាក់ចូលបានម្ដងហ្នឹងណាអញ្ចឹងយើងអាចយកមកធ្វើចឹងទៅបើសិនជាជាអត់ផត់អូខេជាផត់ជាមុនទៅហើយណាហើយចឹងអរគុណមែនទេសម្រាប់ការទេសនាជួបគ្នានៅសប្តាហ៍ក្រោយបើសិនជាចូលចិត្តជួយ share ដល់អស់គ្នាហើយបើសិនចង់មើលវីដេអូចឹងចឹងទៀតពីការរស់នៅ Zero Waste អីកុំភ្លេច follow page ផងដាក់ See First អីចឹងណាណាហើយអូខេអរគុណ bye bye